បាទសួស្តីពុកម៉ែបងប្អូនដែលស្រឡាញ់និងនិយមប្រភេទកីឡាជាពីមតែទាំងអស់គ្នាថ្ងៃនេះរៀបចំអីវ៉ាន់ឲ្យភ្ញៀវនេះម៉ួយថ្មីទេតែគាត់កំងម្ដងចំនួន20ដើមហើយប្រភេទពួក Inox Top Grade នេះគាត់យកចំនួន10ដើមមាននឹងដងតម្លៃធូរថ្លៃប្រភេទពួកគោនេះចំនួន10ហើយដងរៀបចំឲ្យគាត់ប្រភេទដងស្អាតបងប្អូនអាចមើលមានដងខ្លះលាតដងខ្លះលាយឡាយពណ៌អញ្ចឹងណាហើយមានច្រើនមកដែលគាត់យកហើយបញ្ជាក់ម្ដងទៀតបងប្អូនគាត់ថ្មីសុតមកហ្មងតែគាត់ chat មកស្រួលគាត់សួរតែម៉ូតណាដែលមានស្តុកអីសួរតម្លៃបោះដុំមកអីបើគាត់យកប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងណាហើយយើងក៏ប្រាប់តម្លៃជូនគាត់បើសិនគាត់យកចាប់ពីប្រហែលដើមទៅតម្លៃពិសេសជូនគាត់ទៅអញ្ចឹងបើយើងរៀបចំដល់គាត់នេះសិតតែអីវ៉ាន់ដាក់ជូនឲ្យគាត់ហ្នឹងហើយបើសិនបងប្អូនត្រូវការប្រភេទដងយកជាឈុតទៅលេងឬក៏ចង់បានទៅបោះដុំយកទៅលក់បន្តអាចតាក់ទងមកបានបងប្អូនធានាតម្លៃជូនយកច្រើនតម្លៃពិសេសហើយយើងមានទាំងកស៊ូមានទាំងដងហើយកស៊ូយើងមានពីរធ្វើដូចគ្នាបងប្អូនបើត្រូវការកុំភ្លេចតាក់ទងតាម Facebook Page លក់ជាពីមីនុកតាន់សម័យបានអរគុណច្រើន។